ដើរលេងម្ដងឆ្លោះគ្នាខំគ្នាហ្មងឯងឲ្យរំលងជាមួយនឹងបាយស្អីគ្នាភ្លេចឈ្មោះរ៉ៃ យើងញ៉ាំមកឆេដើម្បីឲ្យកើតជាស្អីស្អាត ពូផឹកឲ្យស្អីស្អាតមុខដូចថ្ងៃសុំអត់អញវាអត់យល់ក្រែមតែពីរកែវក៏វាធ្វើថតធ្វើអីអូយស្វេតបរោយពួក BL GL កន្លែងមកមើលសម្រស់ក្រុម GL វិញមើលប្រាក់គ្នាទេអាណាទៅខ្មោចយកខ្មោចដូចគ្នាហ្នឹងហ៎ បាយថ្ងៃអ្នកទាំងអស់គ្នាមកញ៉ាំបាយថ្ងៃមួយចែចែមើលទឹកសមុទ្រទាំងអស់គ្នាណាបាយថ្ងៃចប់នំគ្នាមកញ៉ាំកាហ្វេទៀតហើយ អូយពុំអនេះអត់ទៅណាឆ្ងាយពីហាងកាហ្វេអញ្ចឹងអូយកន្លែងនេះគេសុំថតគេស្មានតែឆ្លុះម្ចាស់ហាងកាហ្វេយកមកដាក់តាំងនៅហាងអីអើយមីអូនពីក្រោយនោះអាវស្បែកឡើងភ្នំយកហ្មងឈុតឡើងភ្នំ អូយដល់មកអញក្អៅ ឥឡូវម៉ាក់សួរកូនតើពីណាគេអ្នកប្រាប់យោបល់ឲ្យវាពាក់អាវស្បែកឡើងលើកាហ្វេភ្នំក្តៅក្តៅឡើងចង់ហូរព្រៀងចាស់បាទអ្នកបងក្តៅក្តៅអីក្តៅទៅសុំថតរូបសិនអូចូលក្នុងឡានវិញគេបញ្ចេញឲ្យដោយសារស្បែកគ្នាមិនមែនធម្មជាតិអញ្ចឹងគ្នាការពារ OK តោះជាងតមកដល់កន្លែងមួយទៀតមកហូបបានមកដល់ហើយពួកថ្ងៃចាំការទៀតចាប់ផ្ដើមមកនេះតែផ្ដើមមិនមែនជាផ្ដើមស៊ីទេគឺផ្ដើមថតរូបស៊ីគឺអត់ខ្វល់សុំរូបសិនដល់ពេលមកហូបគេតិចវាថាស៊ីអត់កើតមានណាបងចង់ភៅគ្រាន់តែលឺដាក់ក្បាលមកម្នាក់មកវិញអាណាគេឲ្យជ្រូកលោតហ្នឹងហ៎អឺមីទេនថ្ងៃ40គីឡូមែនកូនណែទៅសុភាពស្អាតសាហាវគ្រាន់តែបានម៉ូ sunset ឲ្យគឺទុកកង្វល់ថ្ងៃគឺបាត់ចោលទាំងតែពេលថ្ងៃត្រឡប់ទៅវិញឃើញកង់បងថ្ងៃពណ៌ក្រហមថ្ងៃកើតជំងឺបាក់ទឹកចិត្តលើសដើមអើយម៉ាក់អញឲ្យតែបានរូបស្អាតធ្វើអីក៏ធ្វើដែរងូតទឹកចូលទឹកជ្រែកដីក៏ចូលដែរអាយ៉ាដើមអ្នកឯងប្រោញ៉ាញ់ចិត្តមកឆាចាប់ចូលទឹកតែលេងមួយគ្នាចង់8តែថតជុំគ្នាមានតែពីរស្លឹកនឹងឯងចាអរគុណសូមជម្រាបលា។